មុនគាថាសូត្រសុំទឹកភ្លៀងយើងអស់លោកគ្រូតូចលោកគ្រូធំសូមអញ្ជើញបារមីជុំរៀបជុំកបាលរក្សាឋានទឹកដាជួយជាសង្ស័យទាំងអស់លើកទីទេទាំងអបហੰបារមីម្ចាស់ស្រាប់ម្ចាស់ព្រៃបុរីនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសុផន្តោចមហាធេរោមហាកាយោមហាទេវោនិលវណ្ណោមហាតេជោភវិសន្តិវៈលិហកាអភិតេនយាចវណ្ណហនិធិកាកសនាសាយកាកੰសោណូកាយរន្តេហិបញ្ចសោកាបមញ្ចយេម្ដងទៀតសុផន្តោចមហាធេរោមហាកាយោមហាទេវោនិលវណ្ណោមហាតេជោភវិសន្តិវៈលិហកាអភិតេនយាចវណ្ណហនិធិកាកសនាសាយកាកੰសោណូកាយរន្តេហិបញ្ចសោកាបមញ្ចយេយើងសូត្រ108ចប់បើសិនជាញាតិទាំងអស់គ្នាចង់បានទឹកភ្លៀងដែលកំពុងតែរាំងស្ងួតឬក៏មានបញ្ហាតំបន់ណាមួយមានបញ្ហារាំងភ្លៀងបងប្អូនអាចប្រើគាថានេះបានយើងសូត្រ108ចប់ណាយើងមានអុជធូបមានអីសូត្រនៅទីកន្លែងណាមួយដែលយើងគិតថាស័ក្តិសមទៅជាទីសក្ការៈបូជាមួយទៅហើយយើងប្រើគាថានេះ108ចប់ដើម្បីសូត្រសុំទឹកភ្លៀងណា